ខេកលុយមកទៀតហើយបងប្អូនទាំងអស់គ្នាជាពិសេសថ្ងៃ Mother Day អាចកំងជូនអ្នកម្ដាយជាទីស្រឡាញ់បានចំពោះលុយយើងអាចប្រើប្រាស់ប្រហែលជាខ្ទង់20ច្រឡំ20ទៅ25សន្លឹកណាហើយដាក់ក្រដាសប៉ុន្មានក៏បានដែរដាក់ក្រដាស1000 5000 10000 50000ឬមួយក៏ដាក់ក្រដាសដុល្លារ10 20ដុល្លារ50ដុល្លារ100ដុល្លារក៏បានដែរឬមួយក៏បងប្អូនអាចទិញយកទៅហើយដាក់លុយខ្លួនឯងក៏បានអត់បញ្ហាហើយ admin រៀបចំដាក់ប្រអប់ដាក់អីមកស្អាតអញ្ចឹងណា free ជាមួយនឹងអក្សរកុំថាឡើយ Mother Day Happy Anniversary ឬមួយក៏ Happy Birthday ហ្នឹងក៏ admin រៀបចំឲ្យមកស្អាតដែរបើសិនជាបងប្អូនត្រូវការទៀនដើម្បីផ្លុំក៏ admin free ឲ្យដែរគ្រាន់តែប្រាប់មកថាបងខ្ញុំចង់បានទៀនមួយដើម្បីផ្លុំលេងអញ្ចឹងក៏បាន OK អញ្ចឹងចំពោះបងប្អូនដែលចាប់អារម្មណ៍អាចទំនាក់ទំនងមកបានកំងពណ៌អីក៏បានដែរនៅក្នុង stock ឥឡូវដូចជាសបោពណ៌ក្រហមនិងកាឈូកនិយាយទៅ best sell ហ្មងណាតែ admin អត់សូវបានផ្សព្វផ្សាយទេអញ្ចឹងកំងឥឡូវមកអញ្ជើញមកយកផ្ទាល់នៅហាងនៅក្នុងបរិយាពិភពថ្មីចំការដងផ្ទះ88ផ្លូវកែង13ឬមួយក៏អតិថិជនអាចអញ្ជើញមកដោយផ្ទាល់ទេអាចកំងតាម Telegram បាន admin នឹងរៀបចំជូនហើយនឹងដឹកជញ្ជូននៅតាមខេត្តក៏មានរៀបចំឲ្យដែរបើនៅក្នុងក្រុងគឺដឹកតាម Grab ចំពោះសេវាគឺខាងអតិថិជនគាត់ជាអ្នកទទួលខុសត្រូវ admin តែងតែ upload អរគុណទៅដល់អតិថិជនដែលបានកំងផ្កាពីខាង admin ហ្នឹងមិនថាផ្កាប្រភេទអីឬមួយក៏កាដូបែបអីទេអរគុណច្រើនមែនតើអរគុណធំធំជាណៃកបកា។